យកក្រដាសចងក្រដាសចងវាមិនបានគូសវាទេអញ្ចឹងទុកវាប្រហែលជាមួយខែទៅឲ្យវាដល់ពេញទៅយើងអាចលើចូលរូងបាននេះដាក់ទឹកខ្លាញ់មកបាទដាក់នៅក្នុងរូងវាបាក់ទឹកនិយាយរូងនៅពេលដែលយើងបាក់ទឹកទៅវាចេញប៉ុន្តែនៅពេលដែលដុំវាចាស់មែនតើណាវាដើមមែនតើយើងមិនបានដាក់ក្នុងរូងទេព្រោះវាទំនុកចេញមកដែរទំនុកចេញមិនដែរទំនុកចេញនោះវាចាប់បានស្មាត់អីព្រោះថាអត់មានសម្លាញ់មួយអញ្ចឹងណាប៉ុន្តែវាត្រូវតែទំនុកចេញថាវាដូចណែនពេកហ្មងណាដល់អាយុវាតែធ្វើតែចេញហ្នឹងអត់ចេញអត់កើតអានេះបានប្រហែលជា20ថ្ងៃជាង20ថ្ងៃជាងបាទខ្ញុំអានេះដាក់ទៅវិញអញ្ចឹងនៅពេលដែលយើងបាក់នេះហើយចូលលក្ខណៈកម្មដំណុំសិតក្រាប់ដំណុំសិតណាអញ្ចឹងគេយកអាដុំសិតដែលយើងដាក់ហ្នឹងគឺយកទៅរក្សាទុកនៅកន្លែងដែលស្ងួតអត់នៅសំណើមរហូតដល់សរសៃវាដើរប្រហែលជាមួយខែមួយខែសរសៃដើរពេញបន្តមកយើងអាចយកវាទៅបើកក្នុងរូងសិតបានណាក្នុងរូងសិតបាននេះអញ្ចឹងវាចាប់ដើមដើរទីដងទីដងដល់ពេញធម្មតានៅពេលដែលគេមានកដច្រើនណាគេមិនចង់ក្រដាស់ដូចយើងគេដាក់កដគេដាក់ក្បាលរូងប៉ុន្តែសរសៃយើងមានក្បាលរត់តិចយើងចង់ចំណេញប្រើក្រដាស់អានេះរូបភាពនៅកន្លែងយើងដែរដើររៀបយ៉ាងហើយវាដើរពេញដល់បាទចូលក្នុងចូលនិយាយតាក់ទងជាមួយអង្គហើយតែការជ្រោះអត់មានកំណត់ថាជ្រោះសាលាគីឡូ7ខាងអធម្មតាទូទៅគឺគេថាក្បាច់បាយ8ខាងប្រហែល8ខាងតែនៅពេលដែលយើងជ្រោះទៅដំទៅគឺតិចច្រើនប្រហែលនេះហើយពុះហ្នឹងពុះអូពុះអីចែកពុះខាងនេះមើលនេះជ្រោះហ្នឹងហើយតោះដាក់មេច្រើនទៅដាក់មេហើយនិយាយរំយូរយូរទៅគឺប្រកាសជាស្រកហើយចឹងថាវាក្នុងនោះមានចិត្តចឹងដែរហ្នឹងដល់ពេលយូរទៅចិត្តចឹងវាពន្យាចេញចឹងអាខោទៀតអង្គនេះតែដល់ណែនថាវាចឹងតែទូទៅគឺប្រហែលហ្នឹងមកវានៅប្រហែលជា8ខាងប្រហែល8ខាងចឹងយើងប្រថំនេះអាមួយគីឡូថំហ្នឹងគឺមិនច្បាស់អីប្រើពាក្យអីដែរតែលក្ខណៈថំស្ដៀងអាច្រកកែវតែឃើញចុះកៅកាអូនៅក្នុងមានតួយ៉ាងមានអឺលូហ្នឹងបងអាចមើលហ្នឹងអាចគេអញ្ចឹងដំណាក់ការវាដើរទៅខើយើងយកវាទៅដាក់ក្នុងរូងដាក់ក្នុងរូងដើម្បីរៀបបើកមាត់អញ្ចឹងនៅពេលដែលបើកមាត់គឺអាក្រដាស់របស់យើងនេះវាដកចេញដកចេញហើយគឺនៅក្នុងនេះយើងសង្កេតមើលដែរប៉ះសិនតែគ្រាប់ស្មៅតែមយើងដាក់នេះវានៅមុខវានៅក្នុងមុខហ្នឹងណាបើវាមាននៅក្នុងមុខហ្នឹងយើងយកចុងស្លាបព្រាអាចុងស្លាបព្រាធម្មតាទៅយើងគឺឆ្កឹះអាគ្រាប់ហ្នឹងចេញហើយគៀមុខវាឲ្យស្មើគៀឲ្យស្មើប៉ុន្តែប៉ះសិនបើយើងបើកទៅគ្រាប់ស្មៅផ្អែមហ្នឹងវាអត់នៅក្នុងមុខហ្នឹងទេអញ្ចឹងក៏យើងគ្រាន់តែគៀមុខឲ្យវារៀបរៀបទៅអាចអូខេអញ្ចឹងរយៈពេលប្រហែលជា7ថ្ងៃក្រោយវាចាប់បានពេញទៅលោកទៅតាមមួយទៀតខ្ញុំបញ្ជាក់នៅពេលដែលយើងដាក់មេដាក់មេហើយនៅពេលដែលយើងចាក់ចុះហើយយើងត្រឡប់វាផងត្រឡប់ដល់មេឲ្យគ្រាប់ហ្នឹងរាយប៉ាយនៅខាងខាងព្រោះតែគ្រាប់ព្រំព្រៀងនៅក្នុងមុខហ្នឹងវាដើរយឺតត្រង់ដើរពេញអញ្ចឹងនៅពេលដែលយើងដាក់អាគ្រាប់ផ្កាផ្អែមក្នុងហ្នឹងហើយត្រឡប់វាទៅនេះឲ្យវារាយប៉ាយប៉ាយក្បែរនេះអញ្ចឹងវាធ្វើឲ្យជំនួយការលូតលាស់ផុសអាផ្សាយទឹកយើងដើរលឿនមកអានោះបានបានគីឡូវិញបានមកដុំបានថាបានគីឡូសាច់ផ្សិតវាចេញមកសាច់ផ្សិតហ៎យីរុំយើងអូនចេះទៅក្នុង
mà đó cái trên wifi một thằng thật hay kia côn chụp phân lên chẳng á rồi còn mấy những côn bia mà tất trên một đó hay là phê phải giờ 7-4 khẻ là 7 khẻ chứ một lô chia một lô nè គិត3ខែណាគិត3ខែដើមមែនទេនឹង3ខែបើដល់4 5ព្រោះតលែងអារោចចាស់ហ្នឹងមិនទៅលើចេញឡើងដល់ដូចជាខ្ញុំ1ខែទៀតបើតែយកមានដុំផ្សេងទៅចូលវាចេញតែគាត់តែអាតងដែលវាចេញព្រួយព្រួយវាលេងសើល្អលើមុនដូចមុនអញ្ចឹងខ្លោចអញ្ចឹងគាត់នេះចេញមកតូចតូចទៅវែងអញ្ចឹងចេញតូចតូចអញ្ចឹងដូចចេញដបងអញ្ចឹងវាចេញ5កញ្ញុំឬ10តងជាងអញ្ចឹងក្នុងមួយដុំដល់ពេលយូរទៅសំសំ3តងមួយតងហ្នឹងគឺសំតឡប់ពេលទៅលើអាមែនទៅពេលដែលយើងដាំបាយដាំវាទៅដាំឲ្យវាចំហុយឲ្យវាឆ្អិនវារីងហ្នឹងដល់ពេលគឺហុយហ្នឹងហើយយើងទុកវាចោលឲ្យត្រជាក់សិនគឺកុំដាក់ដល់ទៅទៅអានោះយើងខាវាឲ្យចូលថាយើងធ្វើវាស្រស់ទឹកសិនបាទតើគឺពេលដែលយើងស្ងោរវាហើយផងណាវានៅតែមានជាតិទឹកជាតិអីហ្នឹងយើងសម្ដលវាសិនដល់សម្ដលសម្ដលវារៀងស្ងួតបន្តិចហើយបានយើងដាក់ចូលក្នុងដបហើយចាក់តាមចំហុយនៅក្នុងទឹកក្លែហ្នឹងនេះយើងគ្រាន់តែដាក់យកទៅគ្រាន់តែដាំឲ្យវាពីហើយយើងប្រេះមកចាប្រេះមកវាខ្លាំងពេកព្រោះយើងធ្លាប់សាកទៅពេលវាប្រេះខ្លាំងពេកអញ្ចឹងទៅយកល្អអញ្ចឹងគ្រាន់តែឲ្យវាប្រេះមកចាតិចតួចទៅព្រោះដំបូងខ្ញុំដាំទៅវាអូខេហើយមើលទៅអូខេតែមើលទៅវាអត់ពេញប្រេះអីបងនេះខែទឹកទៀតតែវាខែទឹកទៀតទៅវារីកវាយ៉ាងណាអញ្ចឹងយើងដាក់ទឹកកំសាហើយក្នុងនោះគឺអាចប្រើបានបាទដាក់ខែទឹកអីបងនេះក៏តែមកស្ងោវាហើយគាត់ទៅចាក់វាអត់សម្ដៅវាអត់ស្ងួតបាទសម្ដៅវាអីឲ្យវាស្រស់ទឹកហើយមិនចាក់ចូលដល់ហើយក៏មកសំខាន់គឺការបន្តសម្រាប់នេះចុះអានេះគឺដូចជា120ក្នុងនេះគឺមានកំណត់ជា120អញ្ចឹងយើងចង់ថានៅពេលដែលសតនធិបវាឡើងដល់120នឹងហើយគឺរាប់ពី120ហ្នឹងទៅ30នាទីយើងគ្រប់គឺបោះរីភ្លើងចេញបានចំពោះការប្រមូលផ្សព្វផលផ្សព្វវិញដូចខ្ញុំបាននិយាយមិញចឹងពី2ទៅ3ថ្ងៃនៅពេលដែលវាចេញប្រឡោះហើយគឺនឹងដកបានហើយហើយតែពេលដកប្រសិនបើមានផ្សិតខ្ញុំណាពេលដកទៅពេលខ្លះវាអត់អស់ទេមានពុលផ្សិតជាប់ពុលផ្សិតជាប់នៅមាត់វាអញ្ចឹងក៏យើងប្រើចុងស្លាបព្រាឆ្កឹះពុលនឹងចេញដែរព្រោះវាអត់ឆ្កឹះទេគឺកូនវារលួយរលួយទៅនាំមេរោគអីផ្សេងផ្សេងចូលទៅអញ្ចឹងគឺប្រសិនបើមានពុលផ្សិតជាប់ដកអស់ត្រូវតែយកចុងស្លាបព្រាឆ្កឹះឆ្កឹះចេញដែរហើយប្រសិនបើមុខវាបែកមុខវាបែកព្រោះយើងប្រើចុងស្លាបព្រាសរេមុខវាឲ្យស្មើឡើងពេលខ្លះពេលមុខវាបែកក្នុងនេះអញ្ចឹងធ្វើមុខវាឲ្យស្អាតឡើងវិញទៅវាឆាប់ចេញព្រោះយើងអាចជួសកន្លែងណាមួយផ្សេងទៅដល់ចេញនិយាយនោះជួសកន្លែងណាចេញណាព្រោះតែវាឆាប់ចេញវាឆាប់អស់ដែរធម្មតានេះយូរទៅខំយើងធ្លុះឯងខាងក្រោយធ្លុះទៅចេញក្រោយចេញក្រោយវាបាក់ដកទៀតបាក់ចុងទៅដកយើងធ្លុះកន្លែងណាចេញណាសត្វធម្មតាអាផ្សិតធំធំផ្សិតរបស់ធំធំអញ្ចឹងវាចេញឲ្យចេញតាមមាត់មែនទេតែផ្សិតជាតិរបស់វាឲ្យចេញខាងទៅសាច់ទៅតូចទៅទៅការច្រើនតែជាតិក្រឡា